ឿងខ្លាំងណាស់សូមឆាប់ជ្រោកផងព្រងងារកន្លងឲ្យបងទៅណាលិចទៀងឲ្យភ្លៀងចេញពីធ្វើការបបានជ្រងចិត្តពុំងារប្រហែលជាបានកងក្តៅឆាប់អូនទូចណាស់ជ្រោកបានតែម្នាក់មួយពីរនាងក្រែងនាំអាស្រូវមិនស្គាល់គ្នាផងឲ្យជ្រោកម្ដេចទៅជួយយកតែបុណ្យចុះពៅក្រែងបានផលទៅជាតិក្រោយភ្លៀងតទឹកចងមិនកិនរកច្រងគិតតែមកសុំស្នេហាទឹកទៅចងឲ្យតែមេត្តាបើទោះរងងារក៏បងបាត់ដែរអានិតណាស់ណាតែនឹងធ្វើមិនដេញឲ្យតែពេញចិត្តពិតគ្មានសង្ការចូលដំដឹងអូនតាមគុណមេត្រាឲ្យតែពេញដូចវិជ្ជាស្នេហាជាសានសុខទៅចងឲ្យតែអ្នកតាបើទោះរងងារក៏បងបាត់ដែរអានិនណាស់ដែរតែនឹងធ្វើមកដេញឲ្យតែពេញចិត្តពិតគ្មានសង្ការចូលដំដឹងអូនតាមបួនមេត្រាឲ្យតែពេញដោយវិជ្ជាស្នេហាយើងសានសុខសិនបងដឹកអូអូនអោក្នាយកចាំបើអូនដឹកបងបងថាក្នាយកសូមមិនរThank you.
ជ្រុលដៃដល់ចិត្តមិនចេញជ្រុលខ្លួនស្រឡាញ់ជាប់ចិត្តទៅលើស្រីថ្មីខ្ញុំខំលះបាលះបាតើមិនចិត្តទេប្តីរឿងបងមានស្រីតែស្រីក្រៃអស់ប្រាក់ហើយសូមអូនកុំភ័យចិត្តមិនចេញជ្រុលខ្លួនស្រឡាញ់ជាប់ចិត្តទៅលើស្រីថ្មីខ្ញុំខំលះបាលះបាតើមិនចិត្តទេប្តីរឿងបងមានស្រីតែស្រីក្រៃអស់ប្រាក់ខែសូមអូនកុំភ័យទៀតទងចិត្តត្រូវមានផ្លូវការបាន
ួនសំរានក្នុងបងសួរពីYeah.
ទៅបើអើយមកហាមមកហើយបើអ្នកណាក៏អើយអំអើយហាមអស់អុយឲ្យបាលចុងកុងជួងងដល់ក្នុងអុយជួងនំទូយ៉ាងណាជួងគួក្តីស្នេហាបាដាមិនរួចមកវាជួយជឿយ៉ាងណាក៏បងឲ្យជួយទៀតគួយយ៉ាងនេះទុកឡើងខ្លាំងឡែកមកជួយយ៉ាងនេះហាមខ្មងអស់ហើយតិចតិចទៅបើអើយជួងតិចតិចទៅបើអើយបើហាមមកហើយបើអ្នកណាក៏អើយហាមអស់អើយឲ្យក្បាលចង្គង់គឺញ័រដល់ក្នុងជួងនំទៅយ៉ាងណាជួងព្រោះក្តីស្នេហាបាដាមិនរួចបងមីជួយជឿយ៉ាងណាក៏បងឲ្យជួយទៀតគួយយ៉ាងនេះទុកឡើងឡើងឡើងបើជួយយ៉ាងនេះហាមមកអស់ហើយតិចទៅបើអើយជុំតិចតិចទៅបើអើយបើហាមមកហើយបើអ្នកណាក៏អើយហាមអស់អើយឲ្យក្បាលជុំគង់គឺញ័រដល់ក្នុងជួងនំទូយ៉ាងណាលោកក្តីស្នេហាបាដាមិនរួចបងនេះទោះជាយ៉ាងណាក៏បងឲ្យជួយទៀតបងឆ្នាំគិញវៃលាទ្រូអូស្ទើប្រា
ាមចំណាំថ្ងៃណាក៏ដូចថ្ងៃណាខ្ញុំទៅផ្សារស្រីស្រីទាំងវងទាំងវងខ្លះដើរតាមខ្លះទៀតកំជ្រៀតលូកតាមខ្លះស្រីលងស្រីហៅវោសរួនខ្ញុំកិច្ចភ្លាមទៀតខ្លួនទៅរកសាត្រីព្រោះខ្ញុំភ័យស្រីស្រីលឿនដូចព្រួនលេងចាស់ដៃខ្លះទៀងខ្លះទៀតប្រឹងរុញខ្ញុំមកស្ញោញខ្មាស់អស់ពួកស្រីស្រីខ្ញុំសើចសើចខ្ញុំព្រោះរឿងអ្វីម្ដេចស្រីឆ្លៀនពៀនខ្ញុំកណ្ដាលផ្សារហៅទូទាយទំនេរាសីខ្ញុំចោលកិច្ចមិនហួរត្រូវជួបនឹងថ្ងៃអន្សារមិនជាហោព្រឹកមិញខ្ញុំលបទៅផ្សារដូចហោថាទៅផ្សារហោជើងខែកចំណាំថ្ងៃណាក៏ដូចថ្ងៃណាខ្ញុំទៅផ្សារស្រីស្រីទាំងវងទាំងវងខ្លះដើរតាមខ្លះទៀតកំជ្រៀតលូកតោខ្លះស្រីលងស្រីហៅវោសរួនខ្ញុំកិច្ចភ្លាមជាខ្លួនទៅរកសាត្រីព្រោះខ្ញុំភ័យស្រីស្រីលឿនដូចព្រួនលេងចាស់ដៃខ្លះគេងខ្លះទៀតប្រឹងរុញខ្ញុំមកស្ញោញខ្មាស់អស់ពួកស្រីស្រីខ្ញុំសើចសើចខ្ញុំព្រោះរឿងអ្វីម្ដេចស្រីឆ្លៀនទៀនខ្ញុំកណ្ដាលផ្សារហៅទូទាយទំនេរាសីខ្ញុំចោលកិច្ចមិនហួរត្រូវជួបនឹងថ្ងៃអន្សារមិនជាហៅព្រឹកមិញខ្ញុំលបទៅផ្សារដូចហៅថាទៅផ្សារហៅជើងខែកជាហោខ្ញុំហោអស់ជើងខែកប្រកាន់ខឹងធ្វើមុខអញ្ចឹងអាក្រក់មើលណាអូ
អៀនណាស់ឬនីមុខនឹងរៀងនឹងមិនសមអៀនសមិនថាតែខ្ញុំមើលនៅកំឡងឈរមើលផ្លឹកអោព្រោះសមរស់អូតាអៀនឬខាងធ្វើមុងអញ្ចឹងរកស្មានមិនត្រូវស្រាប់បងសិនទៅកុំអើប្រញើញញឹមខ្លះទៅទៅប្រកស៊ីធូអូនៅតែងងងប៉ុន្តែសំឡងនឹងមួលផ្លូវកែថ្ងៃអូនខឹងក៏ខឹងចុះទៅបើកែងយប់ជ្រៅបើអើយកុំខឹងរៀងនឹងមិនស